តើអ្នកធ្លាប់ឆ្ងល់ទេថាស្រាបៀរដែលគេយកមកទទួលទានក្នុងកម្មវិធីជប់លៀងផ្សេងៗផលិតចេញពីគ្រឿងផ្សំអ្វីខ្លះប្រធានផ្នែកផលិតកម្មនៃក្រុមហ៊ុនខ្មែរ Beverages Limited លោកលីងហុងបកស្រាយពីគ្រឿងផ្សំចម្បងចម្បងដែលយកមកផលិតស្រាបៀរកម្ពុជាគ្រឿងផ្សំសំខាន់សំខាន់ក្នុងការផលិតស្រាបៀរកម្ពុជាយើងគឺមាន4មុខធំធំក្នុងនោះយើងមានស្រូវសាលីគឺមានផ្ការុក្ខជាតិហបយើងមានមេស្រាបៀរដែលពាក្យបច្ចេកទេសថា Yeast ហើយនឹងមានទឹកស្រូវសាលីសម្រាប់ផលិតស្រាបៀរកម្ពុជានាំយកមកពីប្រទេសអាល្លឺម៉ង់បារាំងហូឡង់ដាណាម៉ានិងប្រទេសបែលហ្ស៊ិកផ្កាហបភាគច្រើនត្រូវបានដាំនៅសហគមន៍អឺរ៉ុបផ្កាហបសម្រាប់ផលិតស្រាបៀរកម្ពុជាគឺនាំមកពីប្រទេសអាល្លឺម៉ង់មេស្រាបៀរក៏នាំមកពីប្រទេសអាល្លឺម៉ង់ដែរដែលជាប្រទេសជំនាញខាងផលិតមេស្រាបៀរចែកចាយជុំវិញពិភពលោកទឹកគឺជាទឹកចែកចាយដោយរដ្ឋកោទឹកកម្ពុជាប៉ុន្តែត្រូវបានឆ្លងកាត់ប្រព័ន្ធសម្អាតទឹកទំនើបស្វ័យប្រវត្តិពីប្រទេសអាល្លឺម៉ង់តួនាទីនៃវត្ថុធាតុដើមសំខាន់សំខាន់ទាំងនោះដែលក្នុងការផលិតស្រាបៀរដូចជាម៉ោយើងហៅថាស្រូវសាលីក្នុងស្រូវសាលីហ្នឹងវាមានសារធាតុទាំងច្រើនដូចជាយើងមានថាប្រូតេអ៊ីនមានមីនីរ៉ាល់មានវីតាមីនហើយនឹងមានសារធាតុចិញ្ចឹមមួយចំនួនទៀតទាំងច្រើនដែលមាននៅក្នុងស្រូវសាលីហ្នឹងដើម្បីទ្រទ្រង់រាងកាយមនុស្សយើងដូចជាយើងញ៉ាំអង្ករសប្ងៃហ្នឹងដែរហើយប្រភេទជាមេស្រាបៀរមេស្រាបៀរក៏អញ្ចឹងដែរព្រោះមេស្រាបៀរវាតែមានតួនាទីដើម្បីបំលែងអាមីដុងហ្នឹងឲ្យបានទៅជាអាល់កូហលហើយនឹងទៅជាអេណឺជីធម្មពលផ្ការុក្ខជាតិហបដែលគេអាចយកមកធ្វើជាហបក្នុងការផលិតស្រាបៀរហ្នឹងគឺគេយកផ្ការុក្ខជាតិហបញីយកវាមកចូលឧស្សាហកម្មដើម្បីផលិតយកជាអេកស្ត្រាក់វាមកហើយដាក់ចូលជាកំប៉ុងកំប៉ុងហ្នឹងយកជារសជាតិហើយនឹងមួយប្រភេទទៀតវាជាផ្ការំងូលហ្នឹងគាត់តែគេឆ្លងកាត់ម៉ាស៊ីនហើយគេផលិតមកជាលក្ខណៈដូចជាផ្កាស្រស់គឺគេយកជាជាតិអារ៉ូម៉ាគឺយកជាក្លិនវត្ថុធាតុដើមទី4គឺទឹកព្រោះយើងដឹងហើយទឹកជាវត្ថុធាតុដើមមួយយ៉ាងសំខាន់ក្នុងការផលិតស្រាបៀរដូចនេះដើម្បីឲ្យស្រាយើងបៀរយើងមានគុណភាពល្អសំខាន់បំផុតយើងត្រូវការទឹកនឹងដែលមានគុណភាពល្អដែរគឺទឹកនឹងស្អាតទឹកនឹងមានស្តង់ដារសម្រាប់ក្នុងការផលិតស្រាបៀរដើម្បីធានាថាគ្រឿងផ្សំផក់យើងទាំងអស់ហ្នឹងមានគុណភាពល្អមិនខូចដើម្បីយើងយកមកផលិតស្រាបៀរឲ្យមានគុណភាពល្អដូចនេះវត្ថុធាតុដើមទាំងអស់ហ្នឹងគឺយើងត្រូវការថែទាំទុកដាក់ហ្នឹងឲ្យបានត្រឹមត្រូវតាមលក្ខណៈបច្ចេកទេសដែលគេកំណត់ឲ្យក្រោយពីដឹកជញ្ជូនមកដល់រោងចក្រស្រាបៀរកម្ពុជាស្រូវសាលីត្រូវបានរក្សាទុកក្នុងធុងសៃឡូដែលបិទជិតប៉ុន្តែអាចឲ្យខ្យល់ចេញចូលបានផ្កាហបត្រូវបានរក្សាទុកក្នុងសីតុណ្ហភាពក្រោម10អង្សាសេចំណែកមេស្រាបៀរត្រូវបានរក្សាទុកក្នុងសីតុណ្ហភាពប្រហែល3អង្សាសេការទុកដាក់ហ្នឹងគឺយើងត្រូវការថែទាំពិនិត្យវាជាប្រចាំជាពិសេសទៀតគឺខាងផ្នែកឡាបូហ្នឹងគេត្រូវការត្រួតពិនិត្យជាប្រចាំ